ngon thà. Hai đứa bấy mang chị kê sang sang bà sát thông mà lấy nơi tin đi. ពុកម្ដាយខ្ញុំតែងតែប្រាប់ខ្ញុំថានេះជាកន្លែងពិសេសមួយធម្មជាតិបានផ្ដល់អ្វីទាំងអស់ដែលយើងត្រូវការនៅក្នុងតំបន់ទូចនេះប៉ុន្តែយើងត្រូវតែថែរក្សានៅអ្វីដែលយើងមានភ្នំគូលែនបានផ្ដល់ជាថ្មប្រភពទឹកឈើអនុផលព្រៃឈើជាច្រើននិងវាលទំនាបមានប្រភេទពូជស្រូវផ្សេងៗគ្នានិងបឹងទន្លេសាបផ្ដល់ត្រីជាច្រើនអង្គសត្វពីដើម បានគ្រប់គ្រងធនធានធម្មជាតិទាំងនេះយ៉ាងមានប្រសិទ្ធភាពជាពិសេសធនធានទឹកក្នុងការកសាងជាអាណាចក្រមួយដ៏អស្ចារ្យតែគេទទួលស្គាល់ពេញសកលលោកពេលខ្លះពេលដែលខ្ញុំឃើញពិធីបុណ្យនិងប្រពៃណីរបស់យើងនៅតែបន្តប្រារព្ធធ្វើឲ្យខ្ញុំស្រមើស្រមៃឃើញ ពិភពលោកចង់មកទស្សនាប្រាសាទនានារបស់យើងដូច្នេះយើងត្រូវរៀនសម្របខ្លួនតាមពេលវេលាដោយពុំធ្វើឲ្យបាត់បង់នៅបេតិកភណ្ឌរបស់យើងឡើយឥឡូវនេះប្រជាពលរដ្ឋលោកសិប្បកម្មនិងចម្លាក់ឲ្យភ្ញៀវទេសចរប៉ុន្តែការរោគឈើមកឆ្លាក់ជាបញ្ហាប្រឈមមួយប្រសិនជាយើងមិនយកចិត្តទុកដាក់ក្នុងការថែរក្សាសម្បត្តិធម្មជាតិឲ្យបានត្រឹមត្រូវ នឹងបំពេញវាជាថ្មីទេនោះពេតិកភណ្ឌធម្មជាតិរបស់យើងអាចនឹងបាត់បង់ភ្ញៀវទេសចរជាច្រើនចង់ភ្លក់អាហារប្រពៃណីរបស់ខ្មែរដែលបានជួយក្នុងការកសាងអាណាចក្រមួយនេះកសិករនៅតែប្រើគោក្របីក្នុងការភ្ជួររាស់ដីស្រែនិងដំណាំផ្សេងៗទៀតហើយឥឡូវនេះអាជ្ញាធរអប្សរាបានផ្ដួចផ្ដើមជួយយើងរកចំណូលបន្ថែមដោយប្រើរទេះគោនោះ សម្រាប់ដឹកភ្ញៀវទេសចរជាកំសាន្តតាមភូមិហើយយើងខំធ្វើអាហារបែបប្រពៃណីបន្ថែមទៀតសម្រាប់លក់ឲ្យភ្ញៀវទេសចរអាជ្ញាធរអប្សរាបានជួយក្នុងការរចនាម៉ូដផ្ទះបុរាណខណៈពេលដែលជំរុញលើកកម្ពស់គុណភាពនៃជីវិតកាន់តែប្រសើរឡើងជាមួយនឹងការប្រើប្រាស់ធុងចម្រោះទឹកស្អាតនិងថាមពលពន្លឺព្រះអាទិត្យមានបញ្ហាមួយចំនួនពិតមែន ប៉ុន្តែវាជាបេតិកភណ្ឌរបស់យើងហើយវាជាការទទួលខុសត្រូវរបស់យើងទាំងអស់គ្នាណែណែតើពួកឯងគិតថាយើងអាចធ្វើអ្វីខ្លះទៀតដើម្បីចូលរួមក្នុងការថែរក្សាបេតិកភណ្ឌរបស់យើងខ្ញុំនឹងឈប់ប្រើឧបករណ៍ខុសច្បាប់បាញ់សត្វនិងនេសាទត្រីទៀតហើយខ្ញុំយល់ហើយហេតុអ្វីបានជាពុកម្ដាយខ្ញុំចង់ឲ្យខ្ញុំសាងផ្នួសហើយខ្ញុំចង់ចាំថា ប្រាសាទនិងវត្តអារាមនានាជាកន្លែងពិសេសនៃការគោរពបូជាអូអញ្ចឹងខ្ញុំអាចដាំដំណាំឈើជាមួយមិត្តភក្តិរបស់ខ្ញុំដូច្នេះយើងនឹងមានម្លប់ផ្លែឈើសត្វនិងឈើសម្រាប់ពេលអនាគតយើងទាំងអស់គ្នាគួរយល់នៅអត្ថប្រយោជន៍នៃបរិស្ថានសេដ្ឋកិច្ច នឹងវប្បធម៌ដើម្បីថែរក្សាបេតិកភណ្ឌរបស់យើងអាជ្ញាធរអប្សរា
អញ្ញាធម៌មូលដ្ឋាននិងស្ថាប័នពាក់ព័ន្ធកំពុងខិតខំប្រឹងប្រែងប៉ុន្តែយើងទាំងអស់គ្នាក៏ត្រូវចូលរួមគ្រប់គ្រប់គ្នាដែរកុំភ្លេចថាយើងជាផ្នែកមួយនៃបេតិកភណ្ឌហើយបេតិកភណ្ឌគឺជាផ្នែកមួយនៃពួកយើងទាំងអស់គ្នាHee hee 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 hee